សួស្តីអ្នកនរគ្នាបើសិនជាអ្នកនរគ្នាកំពុងតែស្វែងរកមន្ទីរពេទ្យធ្មេញនៅកូរ៉េអ្នកនរគ្នាគួរតែដឹងហេតុផលទាំង5យ៉ាងនេះចំណុចទី1សូមពិនិត្យមើលថាតើមានអ្នកបកប្រែដែរឬទេការទំនាក់ទំនងគ្នាបានគឺជារឿងសំខាន់ សូមពិនិត្យមើលថាមន្ទីរពេទ្យនោះធ្លាប់ព្យាបាលជនបរទេសឬទេប្រសិនបើមានបទពិសោធន៍ច្រើនដំណោះស្រាយធានារ៉ាប់រងគឺពិតជារហ័ស សម្រាប់ជនបរទេសមានសារៈសំខាន់ណាស់ក្នុងការយល់និងសម្រេចចិត្តឲ្យបានគ្រប់គ្រាន់មុនការព្យាបាលការបញ្យល់យ៉ាងលម្អិតឆ្លើយសំណួរនិងការជឿជាក់គឺជាសារៈសំខាន់ខ្លាំងណាស់មុនពេលព្យាបាលមានបង្ហាញតម្លៃដែលច្បាស់លាស់ដែរឬទេគ្មាននរណាម្នាក់ចង់បានការបន្ថែមចំណាយភ្លាមៗនោះទេចុងក្រោយតើមន្ទីរពេទ្យនៅក្នុងទីតាំងដែលងាយស្រួលរកដែរឬទេវាកាន់តែងាយស្រួលប្រសិនបើវានៅក្បែរកន្លែងដែលមានចំណតរថភ្លើងកុំភ្លេច share វីដេអូនេះទុកហើយចែករំលែកទៅមិត្តភ័ក្តិអ្នកទាំងអស់គ្នាស្នាមញញឹមអ្នកទាំងអស់គ្នាជារឿងសំខាន់។